តោះសួស្តីពុកម៉ែបងប្អូនបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមពឹងពាក់បងប្អូនទីបងប្អូនណាអញ្ចឹងបងប្អូនណាដែលស្គាល់ហាងទេបងប្អូនណាហាងដែលគេទទួលប្រៀបយកទៅធ្វើម្ហូបឲ្យភ្ញៀវអញ្ចឹងបងបងដែលបើជាហាងហើយត្រូវការប្រៀបសាច់បងប្អូនណាគឺខ្ញុំមានបងប្អូនណាអាចតាក់ទងមកសួរខ្ញុំបានតាមលេខគ្រប់ប្រព័ន្ធបងប្អូនណាហ្នឹងហើយឆាតចូលក៏បានតាក់ទងតាមលេខ Telegram ក៏បានបងប្អូនណាបាទចុះបងប្អូនដែលមានហាងត្រូវការភៀវកំងប្រៀបយកទៅប្រវោប្រៀបយកទៅធ្វើម្ហូបផ្សេងផ្សេងបងប្អូនណាគឺខ្ញុំមានបងប្អូនណាមានបងប្អូនចឹងបងប្អូនត្រូវការទេបើត្រូវការអាចតាក់ទងមកខ្ញុំបានបងប្អូនហើយចឹងបងប្អូននៅក្នុង YouTube សូមជួយពងពាក់នៅក្នុងសង្គម Facebook បាទសូមពងពាក់បន្តិចបងប្អូនណាបាទសូមពងពាក់ម្ដងជួយ Share ជួយ Like ឲ្យបានច្រើនបងប្អូនណាដើម្បីឲ្យទៅដល់ដៃបងប្អូនដែលគាត់បើកហាងហ្នឹងគាត់ត្រូវការប្រៀបសាច់ទៅធ្វើម្ហូបឲ្យភ្ញៀវហ្នឹងហើយគឺខ្ញុំមានបងប្អូនណាហើយតម្លៃធូរធូរទៀតបងប្អូនបងប្អូនអាចយកទៅលក់ដូរទៀតចំណេញទៀតបងប្អូនណាបាទចំណេញទៀតបាទគឺឆាតសួរផ្ទាល់ផ្ទាល់មកបងប្អូនណាចង់ដឹងតម្លៃប៉ិតបងប្អូនអញ្ចឹងប្រៀបសាច់នេះបាទបងប្អូនកំងបោចហើយគឺអាចធ្វើបានបងប្អូនណាបាទអាចធ្វើបានគឺតាមតម្លៃបងប្អូនណាតាមតម្លៃចាំបាទមានបងប្អូនណាត្រូវការទេបាទបាទសូមជួយចុចមេដៃមេជើងបងប្អូនជួយ Share ម្នាក់មួយម្នាក់មួយទៅបងប្អូននៅក្នុងក្រុមទាំងអស់គ្នាបាទសូមជួយ Share ម្នាក់មួយម្នាក់មួយបងប្អូនណាបាទគឺឲ្យរូបភាពនេះបានទៅដល់ដៃបងបងដែលគាត់បើកហាងដែលគាត់ត្រូវការប្រៀបសាច់ទៅធ្វើម្ហូបដាក់ប្រវត្តិដាក់អីឲ្យភ្ញៀវគឺអាចតាក់ទងមកសួរខ្ញុំបានបងប្អូនណាបាទតាក់ទងមកបានគឺតម្លៃសំរុំសំរុំទេបងប្អូនសំរុំទេអញ្ចឹងអាចធ្វើម្ហូបបានច្រើនមុខបងប្អូនណាបាទធ្វើម្ហូបបានច្រើនមុខដូចជាឆាក្តៅដូចជាអ្នកខ្លះគេធ្វើស្ងោរជ្រក់អីចឹងទៅហើយស្លកកោឆាគឺច្រើនមុខបងប្អូនណាហើយរសជាតិវាគឺឈ្ងុយឆ្ងាញ់បងប្អូនគឺសាច់ព្រាបគឺឆ្ងាញ់ណាស់បងប្អូនណាឆ្ងាញ់អញ្ចឹងបើសិនជាមានបងប្អូនណាត្រូវការសូមតាក់ទងមកលេខទូរស័ព្ទរបស់ខ្ញុំបងប្អូនណាឆាតក៏បានតេមកផ្ទាល់ក៏បានបងប្អូនហើយលេខទូរស័ព្ទរបស់ខ្ញុំគឺមាន2ប្រព័ន្ធបងប្អូនណាបាទមាន2ប្រព័ន្ធហើយលេខ Telegram គឺមានដែរបងប្អូនគឺលេខ Telegram 0152220206ហើយប្រព័ន្ធ Smartphone គឺ09គត់បងប្អូនណា339375បងប្អូនហ្នឹងអាចតាក់ទងបាន24ម៉ោងលើ24ម៉ោងគឺប្រៀបសាច់នេះគឺអាចផ្គត់ផ្គង់ហាងបងប្អូនទាំងមូលបងប្អូនណាបាទហ្នឹងហើយអញ្ចឹងបងប្អូនដែលជួយគ្រប់គ្រងសូមជួយចុច Share និងជួយប្រាប់បងប្អូនបងប្អូនដែលគាត់មានហាងសូមជួយពឹងពាក់តិចបងប្អូនណាបាទនឹងសូមពឹងពាក់ម្ដងទេបងប្អូនបាទអរគុណច្រើនអរគុណធំធំបងប្អូនអរគុណច្រើនជម្រាបលា